ជួយដល់អ្នកសាព័ត៌មានយើងជាហោហាយច្រើនយ៉ាងហើយពាក់ព័ន្ធទៅលើករណីជំងឺរលាកសួតប្រភេទ ហើយយើងឃើញហើយថាសារព័ត៌មានមួយចំនួនលោកក៏បានចុះផ្សាយនៅមានករណីប្រមាណឈឺប្រមាណស្លាប់ប្រមាណនៅកន្លែងណាខ្លះចាព័ត៌មានខ្លះទៅក៏តួលេខប៉ុណ្ណេះព័ត៌មានខ្លះទៅក៏តួលេខប៉ុណ្ណោះចាអញ្ចឹងក៏មានការសាកសួរថាតើលើប្រមាណពិតប្រាកដចាអញ្ចឹងឡើយនេះខ្ញុំចង់ជំរាបជូនថាការដែលយើង quote យកព័ត៌មាននេះចាគឺសុំឲ្យមានភាពច្បាស់លាស់ទៅលើពេលវេលានិងថ្ងៃខែអានឹងជាការចាំបាច់ចាដោយសារអីដោយសារករណីជំងឺរលាកសួតប្រភេទវីរុសណូវែលកូរ៉ូណានេះមានការវិវត្តមួយគួរឲ្យកត់សម្គាល់អញ្ចឹងហើយបានជាយើងសង្កេតឃើញហើយការវិវត្តនៃការចម្លងនៃជំងឺ រលាកសួតដល់ប្រភេទវីរុសណូវែលកូរ៉ូណានេះមកដល់បច្ចុប្បន្ននេះយើងឃើញសន្ទុះវាហាក់ដូចជាលឿនបន្តិចខ្ញុំប្រើពាក្យលឿនបន្តិចណាចាលឿនបន្តិចហើយអង្គការសុខភាពពិភពលោកលោកបានកោះប្រជុំរួចហើយពីយប់មិញប្រជុំយប់មិញនេះម៉ោងប្រហែលម៉ោង 6 គេហៅថា statement របស់អគ្គនាយកដុកទ័រ Tedros អង្គការសុខភាពពិភពលោកនេះមិនទាន់មានហៅថាការបញ្ជាក់ច្បាស់លាស់ណាមួយដែលឲ្យអង្គការសុខភាពពិភពលោកនោះនឹងប្រកាសថាជាករណីភាពអាសន្ននោះនៅឡើយទេនៅឡើយទេណាចាហើយទន្ទឹមនឹងនោះក៏មានការសម្រេចគ្នាថាគេត្រូវធ្វើការសិក្សា ស្វែងយល់បន្ថែមទៀតហើយនឹងរកនៅព័ត៌មានគ្រប់ជ្រុងជ្រោយបន្ថែមទៀតដើម្បីធ្វើការវាយតម្លៃទៅលើភាពធ្ងន់ធ្ងរនៃការចម្លងរោគចម្លងជំងឺហើយក៏ដូចជាវាយតម្លៃនៅនីតិវិធីសម្រាប់ណែនាំទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងអញ្ចឹងព្រឹកនេះមុននឹងខ្ញុំមកនេះខ្ញុំទទួលបាននូវការ most updated information ពីអង្គការសុខភាពពិភពលោកចាដែលលោកបានផ្ដល់មកឲ្យខ្ញុំនេះគិតត្រឹមព្រឹកនេះចាព្រឹកនេះគឺមានករណីឈឺសរុបនៅប្រទេសចិនហ្នឹងគឺមាន 571 ករណីចា571 ករណីនៅក្នុងចំណោម 571 ករណីនេះគឺមាន 17 ករណីហើយដែលគាត់បានបាត់បង់ជីវិតដោយសារភាពធ្ងន់ធ្ងររបស់គាត់